ហេសស្ដីអ្នកនរអគ្នាជួបខ្ញុំបាទទីនេះហើយនៅហ្វូតបលឥឡូវខ្ញុំបានមកកែតុកចាស់មួយនៅខាងវ៉ាស់ទូននៅចិត្តខាងចប់ចៅនេះជារបៀបនៃការខាត់តុករបស់ខ្ញុំគឺជាប្រភេទតុកចាស់ចាស់អញ្ចឹងរបៀបនៃការខាត់របស់ខ្ញុំគឺបន្តខ្ញុំប្រើលេខធំសិនខ្ញុំប្រើលេខ5ត្រូវខាត់វាឲ្យអស់តែម្ដងចំពោះឆ្នាំចាស់ៗនឹងគឺឆ្នាំដែលយើងធ្លាប់បានបាញ់ពីមុនមកហ្នឹងយើងខាត់ឲ្យវាឲ្យស្អាតទៅមកបន្តមកទៀតយើងប្រើលេខ 100 ចំណុចពិសេសក្នុងការខាត់ហ្នឹងគឺយើងធ្វើយ៉ាងណាខាត់សម្អាតឆ្នាំចាស់ហ្នឹងឲ្យបានស្អាតមែនទែនឲ្យវាដល់សាច់ធ្វើមក គេយើងត្រូវតែខាត់ឲ្យស្អាតអញ្ចឹងដើម្បីអីដើម្បីនៅពេលដែលយើងជះឆ្នាំទៅនោះឬក៏យើងជះឆ្នាំថ្មីឡើងមកកុំឲ្យវាមានស្នាមផ្ទុះឆ្នាំបញ្ហាបញ្ហានៃការផ្ទុះឆ្នាំហ្នឹងក៏អាចមកពីឆ្នាំចាស់ក៏ថាបានដែរចំពោះហ្នឹងចំពោះដែលឆ្នាំហ្នឹងដែលវាមានផ្ទុះឆ្នាំដែលវាដាក់គេប្រើប្រភេទឆ្នាំធុងដូចជាឆ្នាំជីប្រាំពាន់ជីបួនអីហ្នឹងអញ្ចឹងយើងត្រូវតែខាត់វាឲ្យស្អាតមក តោះមកទៀតយើងប្រើលេខ100ហើយបន្តពីយើងប្រើលេខ100ហើយយើងអាចប្រើក្រដាស់181ទៀតដើម្បីញ័រទៅលើសាច់ឈើឬក៏សាច់តុកទីតុកខាងលើហ្នឹងបន្តមកទៀតយើងចាំប្រើទំនប់ទំនប់បើចង់ឲ្យសាច់ឈើហ្នឹងល្អកុំឲ្យមានបញ្ហាទៅថ្ងៃក្រោយ ហើយលោកអ្នកអាចប្រើទំនប់អនសេសិនមកតែទំនប់អនសេគឺយើងត្រូវតែលាយវាឲ្យទៅតាមបច្ចេកទេសដូចទីខ្ញុំធ្លាប់បានប្រាប់អ្នកនរអគ្នាក្នុងវីដេអូមុនមុនអញ្ចឹងការលាយរបស់វាគឺមាន3ដំណាក់កាលដូចតែខ្ញុំបានធ្លាប់ប្រាប់អ្នកនរអគ្នាចង់ដឹងពីរបៀបនៃការលាយនឹងការដូច្នេះឥឡូវអ្នកអាចចូលទៅក្នុង playlist របស់ខ្ញុំស្វែងរកវីដេអូហ្នឹងសិក្សាបន្ថែមឬក៏ឲ្យលោកអ្នកអាចចូលទៅក្រុម Telegram របស់ខ្ញុំនៅខាងចុងវីដេអូខ្ញុំនឹងប្រាប់ពីរបៀបនៃការបញ្ចូលក្រុម Telegram របស់ខ្ញុំនេះតុកនេះខ្ញុំបានប្រើទំនប់ចំនួន 2 ដឹកហើយគឺយើងប្រើទំនប់ NC 1 បន្តមកយើងប្រើទំនប់ PU បន្ថែមទៀត ចំពោះបញ្ហាជើងនេះក៏ដូចគ្នាអញ្ចឹងដែរខ្ញុំប្រើទំនប់ដូចគ្នាអញ្ចឹងដើម្បីឲ្យសាច់ថ្នាំហ្នឹងគឺវាជួយទប់ស្កាត់បញ្ហាមួយចំនួនរបស់ឈើដែរពិសេសបញ្ហាជ្រាបទឹកឈើនៅពេលដែលជ្រាបទឹកវាអាចធ្វើឲ្យឈើនឹងពិសាអំបាញ់វាប្រេះទៅថ្ងៃក្រោយឬក៏ឡើងផ្សិតអានោះចំពោះដែរបញ្ហាឈើថ្មីនេះអត្ថប្រយោជន៍របស់ថ្នាំ ហើយពិសេសថ្នាំទំនប់ពេលនោះវាជួយបង្កើនសាច់ថ្នាំឲ្យបានក្រាស់តែម្ដងនៅពេលដែលសាច់ថ្នាំទំនប់របស់យើងបានថ្នាំសាច់ក្រាស់អញ្ចឹងងាយស្រួលក្នុងការបាញ់សម្រាប់របស់យើងគឺយើងចង់បាញ់បែបស្រអាប់ក៏បានបែបភ្លឺក៏បាន ចំពោះបញ្ហាថ្នាំភ្លឺនោះគឺវាមានច្រើនប្រភេទដែរគឺរាប់តាំងពី SP ឡើងរហូតដល់ភ្លឺមួយមុខតែម្ដងហើយចំពោះថ្នាំស្អាប់វិញគឺមានស្អាប់បែប 50 និងបែប 70 បែប ស្ងួត 100% គឺបែបស្អាប់ 100% តែម្ដងហើយថ្នាំស្អាប់នឹងវាមានចំពោះរបៀបដែលគេលាយហើយស្រាប់ហើយនឹងយើងយកមកលាយខ្លួនឯងបន្ថែមទៀតនេះ ដែលជាថ្នាំដែលកំពុងតែពេញនិយមប្រើផងដែរនៅរាជធានីភ្នំពេញចំពោះអស់លោកអ្នកដែលមានចម្ងល់តាក់ទងទៅនឹងរឿងថ្នាំទាំងអស់ហ្នឹងអាចចូលតាម Telegram ក្រុម Telegram របស់ខ្ញុំដែលខ្ញុំបានដាក់លីងវានៅខាងក្រោម description តែម្ដងព្រោះតែអ្នកទាំងអស់គ្នាចុចទៅខាងក្រោមទៅរកពាក្យថាកន្លែងចុះឈ្មោះ
បន្តមកអ្នកនរគ្នាចុចទៅលើពាក្យចອຍអរគុណចំពោះការតាមដាននៅវីដេអូនេះហើយអរលោកអ្នកអាចមើលពីរបៀបសរសើរពីរបៀបនៃ Telegram នោះនឹងគឺមានលក្ខខណ្ឌបន្តិចបន្តួចនេះទេហើយមើលវាទៅហើយអរលោកអ្នកអាចចុចឆាយសួរសំណួរតកតងទៅនឹងរឿងឆ្នាំរឿងធ្វើឈើទាំងអស់ហ្នឹងខ្ញុំនឹងប្រាប់លម្អិតតែម្ដងតកតងទៅនឹងរឿងការប្រាថ្នាចំពោះបងប្អូនដែលនៅខេត្តនេះជាឱកាសល្អសម្រាប់បងប្អូនដែលចង់សិក្សាស្វែងយល់បន្ថែមអំពីឆ្នាំទាំងអស់ហ្នឹងអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសផងចំពោះអ្នកដែលត្រូវការជាងឆ្នាំបាច់ឆ្នាំជួយជួលគ្រឿងសង្ហារឹមចាស់ចាស់បានតំណងនៅភាសារបស់ខ្ញុំបាននៅក្នុងក្រុមវីដេអូទាំងតែម្ដងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត